យើងសម្រួលកម្លាំងកងទ័ពមួយចំនួនចេញពីទិសទី1ប្រាសាទព្រះវិហារនាពេលនេះក៏ដោយសារយោងទៅលើសភាពការព្រំដែនដែលបានវិលមករកភាពធូរស្រាលឡើងវិញហើយទើបពេលនេះយើងក៏បានកែសម្រួលកងទ័ពមួយចំនួនដែលជាកម្លាំងអន្តរាគមឲ្យវិលទៅក្រោយវិញដើម្បីជួយដល់ការបង្កបង្កើនផលរបស់ក្រមគ្រួសារនៅឯមូលដ្ឋានចំណែកស្ថានភាពយោធារវាងកងទ័ពកម្ពុជាជាមួយកងទ័ពថៃពេលនេះក៏មានទំនាក់ទំនងគ្នាល្អជាងពេលមុនធ្វើឲ្យសភាពការយោធានៅតាមខ្សែបន្ទាត់ព្រំដែនតាមបណ្ដោយជួរភ្នំដងរែកមានសភាពស្ងប់ស្ងាត់គណៈបកភឿថៃកំពុងត្រៀមរៀបចំគ្រប់គ្រងអំណាចក្រោយពីទទួលបានការគ្រប់គ្រងដ៏ច្រើនលើសលប់ក្នុងការបោះឆ្នោតកាលពីថ្ងៃទី3ខែកក្កដាកន្លងមកនេះនៅក្នុងសម័យប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីកាលពីថ្ងៃទី5សីហាកន្លងមកនេះសម្ដេចដៃជូហ៊ុនសែនបានមានប្រសាសន៍កត់សម្គាល់ថាចាប់តាំងពីគណៈបកភឿថៃត្រូវបានប្រកាសថាឈ្នះឆ្នោតសភាពការនៅតាមបណ្ដោយព្រំដែនកម្ពុជាថៃមានសភាពការល្អដែលជាការបញ្ជាក់ថាទាំងប្រជាពលរដ្ឋនិងកងទ័ពថៃយល់ច្បាស់អំពីប្រយោជន៍នៃសន្តិភាពដោយសារតាំងពីដើមមកកម្ពុជាពុំដែលមានគំនិតយកប្រទេសណាធ្វើជាសត្រូវរបស់ខ្លួននោះសម្ដេចដៃជូបានផ្ដល់ជាអនុសាសន៍ដល់ក្រសួងព័ត៌មានបណ្ដាកងឯកភាពយុទ្ធពលខេមរភូមិន្ទនៅតាមបណ្ដោយព្រំដែនកម្ពុជាថៃនិងស្ថាប័ននានានៃរាជរដ្ឋាភិបាលត្រូវបង្កើតនៅបរិយាកាសនៃការជឿទុកចិត្តដើម្បីសម្រួលដល់ការធ្វើកិច្ចសហប្រតិបត្តិការល្អរវាងព្រះរាជាណាចក្រកម្ពុជានិងរាជាណាចក្រថៃក្នុងបរិបទដែលមានរាជរដ្ឋាភិបាលថ្មីនៃគណបក្សភឿថៃអ្នកជំងឺតាមរបាយការណ៍ពីក្រសួងសុខាភិបាលនៃប្រទេសកម្ពុជាបានឲ្យដឹងថាមានអ្នកឈឺនិងស្លាប់ដោយជំងឺគ្រុនឈាមបានកើនឡើងនៅប្រទេសកម្ពុជាក្រសួងមន្ត្រីក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានឲ្យដឹងថាមកដល់សប្តាហ៍ទី1នៃខែសីហាឆ្នាំ2011កន្លងទៅនេះជំងឺគ្រុនឈាមបានកើនចំនួនយ៉ាងច្រើនហើយអ្នកស្លាប់បើប្រៀបធៀបទៅនឹងរយៈពេលជាមួយគ្នាក្នុងឆ្នាំ2011នេះគឺមានការកើនឡើងប្រធានកម្មវិធីជាតិប្រយុទ្ធនឹងជំងឺគ្រុនឈាមនឹងជាអនុប្រធានមជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺគ្រុនចាញ់នៃក្រសួងសុខាភិបាលគឺលោកវិជ្ជបណ្ឌិតណាន់ចន្ទាបានមានប្រសាសន៍នៅថ្ងៃសុក្រទី5ខែសីហាឆ្នាំ2011នេះថាកុមារនិងយុវជនមានអាយុក្រោម15ឆ្នាំចំនួន6,100នាក់បានកើតជំងឺគ្រុនឈាមនៅក្នុងនោះមានអ្នកជំងឺស្លាប់30នាក់គិតពីខែមករាមកដល់ថ្ងៃទី3ខែសីហានៃឆ្នាំ2011នេះលោកអះអាងថានៅក្នុងឆ្នាំ2010ក្នុងរយៈពេលដូចគ្នាអ្នកកើតជំងឺគ្រុនឈាមមានចំនួនតែ3,771នាក់ទេក្នុងនោះមានអ្នកជំងឺស្លាប់តែ10នាក់ប៉ុណ្ណោះដើមឆ្នាំ2011នេះជំងឺគ្រុនឈាមកើនចំនួន6,000នាក់អ្នកជំងឺច្រើននាំមុខគេគឺខេត្តកំពង់ធំបន្ទាប់មកគឺខេត្តកំពង់ចាមខេត្តកណ្ដាលរាជធានីភ្នំពេញខេត្តសៀមរាបខេត្តតាកែវខេត្តកំពង់ស្ពឺខេត្តបន្ទាយមានជ័យនិងអ្នកមានកើតជំងឺនេះមួយចំនួនទៀតនៅខេត្តដតីគ្រួសារដែលមានកូនចៅកើតជំងឺគ្រុនឈាមបានឲ្យដឹងថាផ្ទះគាត់នៅជនបទមានព្រៃឈើច្រើននិងសម្បូរកន្លែងងងឹតទើបកូនចៅគាត់កើតជំងឺគ្រុនឈាមយ៉ាងដូច្នេះក្រសួងសុខាភិបាលនៅប្រទេសកម្ពុជាបានត្រៀមទប់ស្កាត់ការផ្ទុះឡើងនៃជំងឺគ្រុនឈាមដោយចៃដន្យឲ្យត្រៀមមានការចាក់ថ្នាំអាបែតលើកទី2ចំនួន73តោនទៅ80តោនដើម្បីដាក់ឲ្យគ្រប់ខេត្តក្រុងនៃប្រទេសកម្ពុជាក្រសួងសុខាភិបាលនៅប្រទេសកម្ពុជាកំពុងតែផ្សព្វផ្សាយជូនពលរដ្ឋឲ្យជួយការពារជំងឺគ្រុនឈាមនេះតាមផលិតនៃការផលិតវីដេអូអប់រំខ្លីៗចាក់ផ្សាយតាមស្ថានីយ៍ទូរទស្សន៍ក្នុងគោលបំណងឲ្យប្រជាពលរដ្ឋការពារទប់ស្កាត់ជំងឺគ្រុនឈាមនិងប្រាប់ឲ្យអ្នកអាណាព្យាបាលនេះយកអ្នកជំងឺត្រូវនាំចេញអ្នកជំងឺទៅរកគ្រូពេទ្យព្យាបាលជាបន្ទាន់នៅពេលដែលកុមារមានអាការៈក្តៅខ្លួនចំនួន3ទៅ4ថ្ងៃជាប់គ្នាមកបាទឥឡូវយើងវិលត្រឡប់មកស្ថានភាពនៅក្នុងសហរដ្ឋអាមេរិកវិញម្ដងហើយសូមជម្រាបថានៅសប្ដាហ៍នេះគឺចុងសប្ដាហ៍នេះគឺជាសប្ដាហ៍មួយដែល
មានការលំបាកដល់សហរដ្ឋអាមេរិកដែលមានបញ្ហាកងទ័ពរបស់អាមេរិកចំនួន30នាក់បានត្រូវស្លាប់នៅក្នុងសមរភូមិនៅក្នុងប្រទេសអាហ្គានីស្ថានកាលពីចុងសប្តាហ៍នេះដោយការធ្លាក់ឧទ្ធម្ភកិច្ចហើយចំនួន30នាក់នោះគឺមានកងទ័ពពិសេសគឺរួមបូកបញ្ចូលពួក Navy Seal ផងហើយឧទ្ធម្ភកិច្ចនោះបានត្រូវបាញ់ទម្លាក់ដោយពួកឧទាមអាហ្គានីស្ថានហើយនេះគឺជាដំណឹងមួយដ៏សោកសៅសម្រាប់សហរដ្ឋអាមេរិកនៅក្នុងថ្ងៃនេះផងដែរគឺជាថ្ងៃដែលមានការលំបាកដល់សេដ្ឋកិច្ចគឺនៅ Wall Street នោះគឺធ្លាក់ចុះយ៉ាងគំហុកនៅទីផ្សារភាគហ៊ុននៅ Wall Street ហើយនេះគឺជាសញ្ញាបង្ហាញអំពីភាពអន់ថយនៃសេដ្ឋកិច្ចសហរដ្ឋអាមេរិកផងដែរបាទនេះគឺជាដំណឹងដ៏ខ្លីហើយនៅមានដំណឹងមួយទៀតដែលតាក់ទងនៅក្នុងរដ្ឋ Ohio ផងដែរដែលមានការបាញ់ប្រហារសម្លាប់គ្នាដែលមានយ៉ាងហោចណាស់មនុស្ស8នាក់បានត្រូវស្លាប់ដោយការបាញ់ប្រហារនៅរដ្ឋ Ohio បាទហើយបន្ទាប់តទៅនេះខ្ញុំបាទក៏សូមអនុញ្ញាតសម្រាប់បាន1នាទីបាទស្រុកក្មេងស្រីស្រុកក្មេងមានតែរូបស្រីដែលខ្ញុំបងប្រាថ្នាក្នុងចិត្តនឹកដល់ស្នេហាតែធីតាទេស្រីស្រុកក្មេងស្រីស្រុកក្មេងខ្ញុំបងគប់ចិត្តអត់ស្នេហ៍ស្នេហ៍
ាទខ្ញុំបាទវ៉ាន់វឌ្ឍនាសូមលំអរកាយគោរពនិងស្វាគមន៍អស់លោកលោកស្រីជនរួមជាតិសាជាថ្មីម្ដងទៀតលំដាប់តទៅនេះសូមអញ្ជើញអស់លោកលោកស្រីប្រិយមិត្តកំសាន្តជាមួយនឹងអ្នកនីតិកំណាបជាមួយអ្នកគ្រូផាណាបាទខ្ញុំផាណាកឹមសូមស្វាគមន៍ដល់អស់លោកអ្នកនាងកញ្ញាជាថ្មីម្ដងទៀតតែមុននាងខ្ញុំសូមកំណាបខ្ញុំសូមជូនដំណឹងខ្លះក្នុងសហគមន៍យើងដំណឹងពិសេសគឺស្ដីអំពីការបោះឆ្នោតនៅវត្តត្រៃរតនារាមនឹងមានការបោះឆ្នោតជាទូទៅមួយដើម្បីជ្រើសរើសរូបប្រធាននិងគណៈកម្មាធិការនាយកថ្មីប្រចាំវត្តត្រៃរតនារាមដែលនឹងប្រព្រឹត្តធ្វើនៅថ្ងៃទី18កញ្ញាឆ្នាំ2011វេលាម៉ោង1ថ្ងៃនៅវត្តចាស់នេះជាលទ្ធផលនៃការប្រជុំគណៈកម្មាធិការនិងសមាជិកសមាជិកាចំណុះជើងវត្តទាំងអស់កាលពីថ្ងៃទី26ខែមិថុនាកន្លងមកនេះហើយដូច្នេះសូមបងប្អូនទាំងអស់ដែលជាសមាជិកវត្តមេតាអញ្ជើញទៅជួយបោះឆ្នោតកំខានបើលោកអ្នកចង់ចូលឈ្មោះជាបេក្ខជនធ្វើជាប្រធាននិងគណៈកម្មាធិការនាយកសូមចោះឈ្មោះជាមួយលោករិទ្ធីអង្គដែលជាប្រធានអនុកម្មាធិការនៃការបោះឆ្នោតនិងលក្ខន្តិកៈវត្តដែលមានលេខទូរស័ព្ទ9789669699ឬក៏លោកវឌ្ឍនាវ៉ែនលេខទូរស័ព្ទ9789445011ដំណឹងមួយទៀតគឺស្ដីពីបុណ្យផ្ការស្មីសាមគ្គីយើងខ្ញុំទាំងអស់ជាពុទ្ធបរិស័ទខ្មែររដ្ឋ Massachusetts បានមូលមតិគ្នារៀបចំធ្វើបុណ្យផ្ការសាមគ្គីក្នុងគោលបំណងដើម្បីរះអង្គះបច្ច័យជួយដល់ជនទូរគាត់ខ្មែរនៅប្រទេសកម្ពុជាមានដូចជាក្មេងកំព្រាចាស់ជរាជនពិការនិងក្រុមគ្រួសារដែលកំពុងជួបប្រទះសេចក្តីទុក្ខលំបាកវេទនានិងខ្វះខាតក្នុងជីវភាពរស់នៅប្រចាំថ្ងៃតាមរយៈលោកវីលីអ៊ុយដែលលោកអញ្ជើញចូលមករួមក្នុងឱកាសនោះផងដែរអាស្រ័យដូចបានជម្រាបជូនខាងលើយើងខ្ញុំសូមគោរពអញ្ជើញបងប្អូនញាតិមិត្តជិតឆ្ងាយនិងជនរួមជាតិទាំងអស់ចូលរួមចាប់មគ្គផលតាមសទ្ធាជ្រះថ្លារៀងរៀងខ្លួនកំបីអខានឡើយកម្មវិធីបុណ្យថ្ងៃសៅរ៍ទី27ខែមេសាឆ្នាំ2011ត្រូវនឹង13រោចថ្ងៃកោខែស្រាបឆ្នាំថោះត្រីស័កពុទ្ធសករាជ2555វេលាម៉ោង9កន្លះព្រឹកជួបជុំពុទ្ធបរិស័ទនៅមសការព្រះរតនត្រៃសមាទានសិលនិងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តរាប់បាតបាំងស្កូនលុះម៉ោង 11:30 ព្រឹកវេផតអាហារប្រគេនព្រះសង្ឃជាកិច្ចបង្ហើយបុណ្យនិងប្រព្រឹត្តទៅនៅភោជនីយដ្ឋានសំពើមាសអាសយដ្ឋាន450 Chamford Street Low ដែលមានលេខទូរស័ព្ទ9784832073ហើយដំណឹងចុងក្រោយនេះគឺខ្ញុំបានទៅជួយធ្វើបុណ្យការប្រាក់នៅភោជនីយដ្ឋានសំពើមានអំសល់មិញនេះដូចថាខ្ញុំសង្កេតឃើញមានមនុស្សកុសកលយ៉ាងច្រើនដែលខ្ញុំសួរម្ចាស់ណែហាងនឹងទៅថាប្រហែលជាមនុស្សប្រហែល1200នាក់ទៅ1300នាក់ហើយបានទាំងប្រុសទាំងស្រីនឹងបាននាំផ្កាប្រាក់យ៉ាងច្រើនដែលចងសិតតលុយដុល្លារឲ្យណែជាមួយផ្កាប្រាក់ហើយខ្ញុំនឹងបានជួយកត់ឈ្មោះគឺថាកត់សឹងមិនតាន់ដូច្នេះជាលទ្ធផលមួយនៃការរួបរวมសាមគ្គីគ្នារវាងប្រជាពលរដ្ឋយើងទាំងអស់នៅតំបន់ New England ទាំងអស់នេះសូមអរគុណបន្តមកទៀតខ្ញុំនឹងសូមកំណាបមួយវគ្គដែលខ្ញុំបានដកស្រង់ចេញពីរឿងចៅស្រទូបចេកនៅត្រង់នាងកេសរមាលាសូមការអនុញ្ញាតពីសិទ្ធិមេដាបៃតាបើកហាងទំនិញមួយនៅទីផ្សារដើម្បីស៊ើបសួរពីចៅស្រទូបចេកដែលបានប្រត់ប្រាស់នារះពីនាងអស់ជាយូរខែឆ្នាំកំណាបនេះខ្ញុំនឹងសូជាបទពំនោលដែលមានខ្លងឃ្លាដូចតទៅនេះឲ្យរៀបមកប្រងព្រៀបអង្គកាយប្រាប់បា